ដើម្បីអបអរសាទរទិវាសម្អាតពិភពលោកលើកទី7នឹងការបង្ហាញដល់មហាជននិងបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យមានស្មារតីទទួលខុសត្រូវក្នុងការទុកដាក់សំរាមសំណល់រឹងឲ្យបានត្រឹមត្រូវคลายជាទំលាប់ស្អាតចេញពីក្នុងចិត្តនៅព្រឹកថ្ងៃទី21ខែកញ្ញាឆ្នាំ2024នេះថ្នាក់ដឹកនាំមន្ត្រីរាជការនៃមន្ទីរព័ត៌មានបានចូលរួមធ្វើសកម្មភាពពលកម្មសម្អាតបរិស្ថាននៅខាងក្នុងនិងក្រៅបរិវេណនៃមន្ទីរព័ត៌មានខេត្តកំពង់ចាមគួរក៏សម្គាល់ផងដែរថាក្រៅពីមន្ទីរព័ត៌មានខេត្តគេសង្កេតឃើញមន្ទីរអង្គភាពស្ថាប័នផ្សេងៗទៀតទាំងរដ្ឋនិងឯកជនក៏បានចូលរួមធ្វើសកម្មភាពនេះនៅតាមស្ថាប័នរៀងៗខ្លួនផងដែរសូមជម្រាបថាយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងបរិស្ថានបានបញ្ជាក់ថាទិវាសម្អាតពិភពលោករៀបចំឡើងក្នុងគោលបំណងលើកកម្ពស់ការយល់ដឹងរបស់ប្រជាពលរដ្ឋឲ្យស្រឡាញ់បរិស្ថាននិងចូលរួមក្នុងការគ្រប់គ្រងសំរាមសំណល់រឹងនៅក្នុងប្រទេសដោយបញ្ជ្រាបការយល់ដឹងអំពីផលប៉ះពាល់នៃកំណើនបរិមាណសំរាមលើភពផែនដីទិវាសម្អាតពិភពលោកជាវេទិកាដ៏ល្អប្រសើរមួយដែលផ្ដល់ឱកាសដល់ប្រជាពលរដ្ឋយុវជនសិស្សានុសិស្សនិងបុគ្គលិកមកពីគ្រប់ស្ថាប័នចូលរួមបានច្រើនកកទូទាំងប្រទេសក្នុងអំឡុងពេលមួយថ្ងៃក្នុងចំនួន1លាននាក់ដែលជាសារមួយជូនដល់សហគមន៍អន្តរជាតិគឺកម្ពុជាស្អាតខ្មែរធ្វើបានទិវានេះរៀបចំឡើងស្របទៅនឹងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលអាណត្តិទី7ក្នុងការកសាងនិងពង្រឹងមូលដ្ឋានគ្រឹះដើម្បីពន្លឿនការអភិវឌ្ឍជាតិនិងគ្រប់គ្រងដល់យុទ្ធសាស្ត្រចត្រាវិស័យបរិស្ថានរួមមានភាពស្អាតភាពបៃតងនិងចីរភាពនឹងរួមចំណែកដល់យុទ្ធនាការទឹកស្អាតកាត់បន្ថយប្លាស្ទិកនិងគោលដៅអភិវឌ្ឍប្រកបដោយចីរភាពហៅកថា SDG ផងដែរ។